េលដឹងថាព្រះលក្សណ៍មានជីវិតឡើងវិញក្រុងរាពណ៍បានប្រើមធ្យោបាយសង្គ្រាមផ្សេងទៀតគឺភៀសខ្លួនទៅលើភ្នំស្លពឹសនាគដើម្បីងាយសម្លាប់ទ័ពព្រះរាមប៉ុន្តែពិភេកបានឲ្យដំណឹងនេះទៅព្រះរាមភ្លាមព្រះរាមក៏ចាត់ឲ្យហនុមានទៅបំផ្លាញមន្តអាគមរបស់ក្រុងរាពណ៍លុះត្រាតែបានសម្រេចក្រុងរាពណ៍ខឹងយ៉ាងខ្លាំងក៏ចាត់ឲ្យឥន្ទ្រជិតចេញច្បាំងឥន្ទ្រជិតបានកលាខ្លួនជាពពកដើម្បីកុំឲ្យទ័ពព្រះរាមមើលឃើញទ័ពរបស់ខ្លួនទ័ពយក្សបានសម្លាប់ទ័ពស្វាអស់ជាច្រើនព្រះរាមព្រះលក្ខណ៍អស់សង្ឃឹមព្រោះមើលទ័ពយក្សមិនឃើញសោះក៏បន់ស្រន់ទេវតាសុំឲ្យមើលទ័ពយក្សឃើញការបន់ស្រន់នេះបានសម្រេចហើយព្រះលក្ខណ៍ក៏ថ្លែងសរសម្លាប់ឥន្ទ្រជិតក្នុងពេលនោះទៅលុះដឹងថាឥន្ទ្រជិតស្លាប់ក្រុងរាពណ៍អង្គុយយំសោកបោកខ្លួនអស់ពេលដ៏យូរហើយក៏សម្រេចចិត្តយកនាងសីតាទៅប្រហារជីវិតប៉ុន្តែមានមន្ត្រីម្នាក់ឈ្មោះថារុក្ខសៈខ្វាត់តន់ដោយអះអាងថាទំនៀមទម្លាប់មិនអោយអនុញ្ញាតសម្លាប់អ្នកទោសបែបនេះទេក្រុងរៀបយល់ព្រមហើយក៏បញ្ជាឲ្យកូនទាំង10របស់ខ្លួនចេញច្បាំងម្ដងមួយម្ដងមួយលុះត្រាតែស្លាប់អស់គ្មានសល់ក្រុងរៀបឃើញដូច្នោះក៏វល់វល់ចិត្តអស់សង្ឃឹមហើយទៅចងស្ពានមេត្រីជាមួយមិត្តម្នាក់ឈ្មោះថាក្រុងមូលផលំដើម្បីមកជួយច្បាំងបន្តទៀត